ឥឡូវមានអាប្រភ្លើមួយទៀតចេញចេញការពីគាំទ្រឯកឧត្តមទាំងស្រុងតាកទងទៅនឹងការនិយាយឧបាយតាមសាលាអានេះចេញការពីតើអ្វីទៅដែលហៅថានយោបាយនយោបាយជាសិល្បៈដែលធ្វើសម្រាប់គោលដៅរួចប្រជាជនអត់មានសិទ្ធនិយាយនយោបាយក្នុងសាលាសិស្សសាលាអត់ឲ្យរៀនអំពីនយោបាយចុះរៀនវិជាសាស្ត្រនយោបាយទៅរៀននៅកន្លែងណាណាមុខវិជាវិជាសាស្ត្រនយោបាយទៅរៀននៅកន្លែងណាបើបិទមិនឲ្យរៀននយោបាយនឹងរួចហើយកូនរះមិនឲ្យរៀននយោបាយកូនកសិករកូនអ្នកក្រីក្រអត់ឲ្យនិយាយនយោបាយអត់ឲ្យរៀននយោបាយរួចកូនរបស់លោកបញ្ជូនទៅស្រុកក្រៅទៅអាមេរិកកាំងបារាំងអង់គ្លេសទៅរៀនអំពីវិជាសាស្ត្រនយោបាយរួចហើយមកកាន់ការប្រទេសជាតិគ្រប់គ្រងលើក្បាលកូនរះដែលអត់បានរៀនមន្ត្រីរដ្ឋាភិបាលសុទ្ធតែប៊ឺប៊ឺធំធំក៏ប៉ុន្តែទស្សនៈចេញមករកកភេលគ្មានគិតអំពីផលប៉ះពាល់ទៅដល់អនាគតទៅលើកូនចៅរបស់ខ្លួនឯងច្បាប់បង្កើតបានបង្កើតរដ្ឋាភិបាលឲ្យបង្កើតច្បាប់ហាមមិនឲ្យសិស្សហាមមិនឲ្យក្មេងនិយាយរឿងនយោបាយជជែករឿងនយោបាយក្នុងសាលាហើយចោះច្បាប់នឹងលុបអត់បានតើនិយាយនយោបាយក្នុងសាលាផ្ទះបាយងាប់គ្រាន់តែក្មេងគិតគូអំពីរឿងជាតិគ្រាន់តែក្មេងគិតគូអំពីរឿងប្រទេសជាតិរបស់ខ្លួនឯងមិនមិនបានវាមានផលប៉ះពាល់អីវាអត់មានផលប៉ះពាល់ឥឡូវបើតាកទងទៅប្រព័ន្ធផ្លូវច្បាប់លុបច្បាប់នឹងចោលលុបច្បាប់នឹងចោលរួចហើយឲ្យគ្នាមានសិទ្ធិគេបដោះកូនគេតាំងពីអាយុ8ឆ្នាំ9ឆ្នាំ10ឆ្នាំមានកម្មវិធីនៅក្នុងថ្នាក់មូលដ្ឋានគឺបរៀនតាកទងទៅនឹងប្រវត្តិសាស្ត្រនយោបាយស្រុកថៃស្រុកវៀតណាមរួចឯងអត់ឲ្យក្មេងរៀនតាកទងទៅនឹងនយោបាយធំឡើងងងងាប់រស់ក្រំតែការគ្រប់គ្រងរបស់ក្រុមឯងប្រមាណ10 20 30នាក់ហ្នឹងកូនឯងបញ្ជូនទៅរៀនវិជាសាស្ត្រនយោបាយនៅស្រុកក្រៅរួចដល់ពេលកូនគេអ្នកក្រអត់ឲ្យកូនគេរៀនរួចហើយយកអាកាសជីះជាន់ហ្នឹងពីកូនរបស់ខ្លួនឯងជីះបន្តដល់កូនគេទៀតទៅអយុត្តិធម៌ណាបងប្អូនអយុត្តិធម៌បំផុតបិទមិនឲ្យគេរៀនសូត្របិទមិនឲ្យគេចេះដឹងឮអំពីរឿងនយោបាយរួចក្នុងចកោមរបស់ខ្លួនឯងគ្រប់គ្រងប្រព័ន្ធដឹកនាំការដឹកនាំតាក់ទងទៅនយោបាយសេរីមិនឲ្យគេមានមតិមានយោបល់ហួសចិត្តហ្មងច្បាប់បង្កើតបានច្បាប់ទៅកាលលុបមិនបានរឿងអីដែលលុបមិនបាននៅពេលដែលអ្នកបង្កើតច្បាប់ថាមិនអោយក្មេងរៀនអ្នកក៏អាចលុបច្បាប់នឹងចោលអោយក្មេងរៀនគេបដិសមនោគមវិជ្ជាណាហេតុអីបានយើងមិនបដិសមនោគមវិជ្ជាក្មេងរបស់យើងដែរបើគេបដិសមនោគមវិជ្ជាថាត្រូវលេបខ្មែរឲ្យបានត្រូវយកខ្មែរឲ្យបានត្រូវតែកាន់កាប់ខ្មែរឲ្យបានចុះយើងហេតុអីបានជាពលរដ្ឋខ្មែរយើងបដិសមនោគមវិជ្ជាក្មេងរបស់យើងថាត្រូវរើឲ្យបានត្រូវដកឲ្យរួចត្រូវដកឲ្យបានហេតុអីបានយើងមិនបដិសអញ្ចឹងហេតុអីបានជាយើងសុខចិត្តសងំយើងអោបដៃមិនអោយក្មេងរៀននយោបាយមិនអោយគិតគូររឿងនយោបាយហើយអោយគេលេបទៅយ៉ាងស្រួលស្រួលគេពោះនៅសប្ងាយណាយើងកែបទៅបងប្អូនកែបនៅក្នុងដងអត់មានមើលឃើញពិភពលោកខាងក្រៅថាយ៉ាងម៉េចទេរួចពោះខំលេបហើយកែបអត់មានតដអត់មានរើអីបន្តិចអស់លោកមើលឃើញថាស្រុកទេអស់លោកមិនមានគ្រោះថ្នាក់ទេទាំងបណ្ឌិតទាំងឯកឧត្តមមើលឃើញមិនច្បាស់អំពីបញ្ហារបស់ប្រទេសជាតិពី1618ណាបងប្អូន708 900មកដល់2600ឆ្នាំគេនៅធ្វើគោលនយោបាយដើររហូតគេលេបយកនេះយកអនុបានគេយកនេះបានគេយកអនុបានចុះហេតុអីគាត់ឲ្យយើងធ្វើនយោបាយដើម្បីការពាររបស់យើងកុំឲ្យបាត់មិនយើងធ្វើអត់កើតធ្វើអត់បានហេតុរួចហើយមកបិទបាំងសិទ្ធិសេរីភាពសពបែបយ៉ាងតាក់ទងទៅនឹងអាអ្នកការពារអាអ្នកផុសស្វែតាក់ទងនយោបាយផ្ដាច់ជើងគ្នាមិនឲ្យគ្នាធ្វើអីចឹងកើតនៅក្នុងស្រុកពិបាករស់នៅឲ្យតែនិយាយរឿងនយោបាយនិយាយរឿងអីគឺផ្ដាច់បាក់ផ្ដាច់ពួកអត់ឲ្យមានការរាប់អានគ្នារួចហើយឲ្យរត់ប្រះប្រាយចោលស្រុកមក
តើមានអ្នកណាដែលអាចជួយសង្គ្រោះប្រទេសជាតិបានរួមគ្នាទេបងប្អូនឥឡូវនិយាយតាក់ទងទៅនឹងប្រវត្តិសាស្ត្រណាបងប្អូនយើងនឹងមានកំហុសនៅក្នុងប្រវត្តិសាស្ត្រនៅពេលដែលយើងបិទបាំងមិនអោយក្មេងសិក្សាអំពីរឿងរ៉ាវនយោបាយមានកំហុសក្នុងប្រវត្តិសាស្ត្រអត់មែនប្រជាជននេះបងប្អូនគឺរដ្ឋាភិបាលរដ្ឋាភិបាលចូលមករឿងទៀតចូលដល់បងប្អូនដែលមិននិយាយរឿងនយោបាយជាបងប្រជាជនដែលឆ្លាតប្រជារាស្ត្រដែលឆ្លាតងាប់ថាងាប់អោយតែពួកប្រមាណក្បាលនឹងជន់អោយតែអ្នកមានអំណាចជន់សកាត់អត់អោយងើបរួចតើសើបងប្អូនលើកកម្លាំងចិត្តប្រជាពលរដ្ឋដែលមិនគិតរឿងនយោបាយជាប្រជាពលរដ្ឋដែលមានភាពឆ្លាតវៃល្អតើនៅពេលដែលអ្នកចុះពីអំណាចនៅពេលដែលអ្នកអស់អធិបុលអស់អំណាចចាំមើលតើប្រជាជនជាអ្នកខុសឬក៏រដ្ឋាភិបាលជាអ្នកខុសរដ្ឋាភិបាលជាអ្នកខុសគេនឹងសរសេរប្រវត្តិសាស្ត្រតាក់ទងទៅនឹងការបាត់បង់ទឹកដីការបាត់បង់អនិច្ចរភាពរបស់ខ្លួនអត់មានប្រជាជនទេបងប្អូនពួកប្រជាជនពេលហ្នឹងគាត់ឆ្លាតគាត់លេងគិតនយោបាយហើយរួចហើយអ្នកដែលគិតថាខ្លួនឯងល្ងង់ហ្នឹងមិនគិតនយោបាយល្ងង់ហ្នឹងអ្នកមិនគិតអ្នកគិតនយោបាយគឺឆ្លាតអ្នកណាដែលមានកំហុសបងប្អូនអ្នកណាដែលមានខ្ញុំចង់សួររដ្ឋាភិបាលជាអ្នកមានកំហុសគឺទី1លើកទឹកចិត្តប្រជាពលរដ្ឋមិនឲ្យគិតនយោបាយរួចហើយប្រជាពលរដ្ឋក៏មិនគិតទៅព្រោះគិតថាបើសិនតែមិនគិតគឺឆ្លាតដល់ពេលអានោះអាអ្នកមិនឲ្យគេគិតនឹងខ្លួនឯងគឺល្ងង់ទីបំផុតខ្លួនឯងនឹងត្រូវបានគេចុះក្នុងកំណត់ត្រាប្រវត្តិសាស្ត្រថាជារដ្ឋាភិបាលមួយដែលដឹកនាំប្រទេសជាតិទៅហើយអលាយអលត់បាត់បង់បាត់អានេះបាត់អានោះអត់ខុសទេបងប្អូនអ្នកនៅខ្លាំងពើងទ្រូងមានអំណាចអ្នកអត់ខ្លាចអ្វីទាំងអស់តែពេលអ្នកចុះពីអំណាចអ្នកអស់អំណាចឆ្កែមិនព្រោះផងបងប្អូនខ្ញុំធ្លាប់និយាយអំពីនីកូឡៃឆាវឆេស្កូបងប្អូនខ្លាំងគ្មានអ្នកណាស្មើប្រធានាធិបតីរូម៉ានីទីបំផុតគេចាប់យកទៅឆ្កាងចោលក្នុងមុខសភាហើយបាញ់ចោលទាំងប្រដីទាំងប្រពន្ធកូនចៅក៏គេសម្លាប់សឹងថាមកពូជបងប្អូននេះគឺជាលទ្ធផលនេះជនផ្ដាច់ការជនដែលគិតតែខ្លួនឯងខ្លាំង